អូខេស្ដីអ្នកគ្នាហ្នឹងគឺយើងមកមើល Spider-Man Spider-Man លេខបងរត់ gaming ចឹងហ្នឹងហើយឥឡូវខ្ញុំសុំបកកើតវគ្គមួយសិនហ្នឹងហើយអ្នកគ្នាឥឡូវយើងដាក់អុយអេសផាកទៅហើយមួយនេះហ្នឹងបាទដាក់អីដាក់ចូលចូលវគ្គដែលយើង wall ដែលយើងបកកើតហ្នឹងឥឡូវយើងដាក់អីហ្នឹងហើយអ្នកគ្នាវាកងណាកាហើយឥឡូវវារៀងយូរតិចអ្នកគ្នារបស់ខ្ញុំវារៀងកាំងកាំងអញ្ចឹងណាអេឥឡូវខ្ញុំសុំកាត់វីដេអូតិចកុំឲ្យថាខ្ញុំធ្វើយូរអញ្ចឹងណាអ្នកគ្នាហ្នឹងហើយឥឡូវវាចូលវាមកអ្នកគ្នាដសាយអំលេងរួចហើយអញ្ចឹងវាអត់មានអីទេឥឡូវខ្ញុំសុំបាញ់បងពីមកដល់បងក្រឹតវាហ្នឹងអញ្ចឹងខុសត្រង់ណាវាអត់មានប្រដាប់បាញ់ច្រាញ់ហោះជុំវិញហ្នឹងអ្នកគ្នាមែនអាហ្នឹងមួយទៀតដឹងតែអែហ្មងអ្នកគ្នាឥឡូវខ្ញុំសុំបាទរបស់ខ្ញុំនេះមួយសិនអ៊ឺធ្លាក់ទឹកទាំងអស់តែម្ដងមកវិញខ្ញុំដាក់ដែរមិនតែធ្លាក់ចូលទឹកអីបើខ្ញុំសុំបាញ់ឡើងមួយទៀតហ្នឹងហើយអូខេបងអ្នកចាំឡើយអ្នកគ្នាគ្រាន់តែចូល description របស់ខ្ញុំមកហើយឡើងយកមកអ្នកគ្នាវាមាន2ឯអ្នកគ្នាអានោះប្រដាប់ក្រាស់ក្អាខ្ញុំសុំដាក់វានៅមួយសិនហ្នឹងហើយយើងវាយវាលេងទៅអូខេវីដេអូងចិត្តតទីចាប់ដែរអ្នកគ្នាណាជួបគ្នានៅវីដេអូក្រោយបាយបាយអ្នកគ្នាជម្រាបលា